ងគ្នាជាង6ខែហើយប៉ាន់ចានទើបដាច់ចិត្តទំលាយពេលតាមញាយសង្សារជប៉ុនដំបងដំបងគឺតាមវិធីនេះជាង6ខែទៅហើយដែលតារាប្រុសរូបសង្ហាប៉ាន់ចានប្រមាបានបង្ហាប់មុខគូស្នេហ៍ជនជាតិជប៉ុនគឺនាងមីស៊ីម៉ារីសាឲ្យមហាជនបានស្គាល់សង្សារថ្មីរបស់លោកជាជនជាតិជប៉ុននេះដែរត្រូវបានគេស្គាល់ថានាងមិនត្រឹមតែជាតារាសម្ដែងនោះទេតែនាងថែមទាំងជាតារាបង្ហាញមុខម្នាក់ថែមទៀតផងក្រោយបាក់មុខឲ្យមហាជនបានស្គាល់មកជារឿយៗគូស្នេហ៍របស់អ្នកទាំងពីរតែងបង្ហាញភាពផ្អែមល្ហែមមិនដាច់ដាច់ឡើយនៅលើបណ្ដាញសង្គមធ្វើឲ្យអ្នកគាំទ្រលួចច្រណែនប្រងព្រឹត្តជាពិសេសអ្វីដែលមហាជនចង់ដឹងបន្តពីរឿងរ៉ាវផ្អែមល្ហែមរបស់អ្នកទាំងពីរនោះគឺរឿងរ៉ាវផ្ដាំស្នេហ៍ដែលបណ្ដាលឲ្យមនុស្សពីរអ្នកដែលនៅប្រទេសផ្សេងគ្នាមកជួបគ្នាជាគូស្នេហ៍នេះក្នុងនោះដែរតារាប្រុសប៉ាន់ចានប្រមាក៏បានទម្លាយច្បាស់កាលពីថ្ងៃទី20ខែមករាឆ្នាំ2022កន្លងទៅថាកន្លងទៅតាក់ទងនឹងរឿងរ៉ាវផ្ដាំស្នេហ៍ជាមួយសង្សារជនជាតិជប៉ុនថាព្រោះតែ COVID-19 ដែលផ្ទះយូរទើបបណ្ដាលឲ្យខ្ញុំនៅទំនេរបានទៅចុច follow គណនី IG ខាងស្រីពេលនោះនាងក៏បានចុច follow យកខ្ញុំវិញជាហេតុធ្វើឲ្យខ្ញុំមានឱកាសឆាតទៅនិយាយលេងឆ្លើយឆ្លងហើយខាងស្រីនាងជានារីម្នាក់ដែលមានគំនិតវិជ្ជមានល្អជានារីដែលរឹងមាំរហូតចំណុចទាំងនេះឆក់បានបេះដូងរបស់ខ្ញុំធ្វើឲ្យខ្ញុំកាន់តែចង់ស្គាល់និងតាក់ទងរហូតមកទល់ពេលនេះស្រឡាញ់ដូចពេលនេះអញ្ចឹងយ៉ាងណាមិញក្រោយពីស្ដាប់រឿងរ៉ាវផ្ដាំស្នេហ៍របស់លោករួចមហាជនអ្នកគាំទ្រញញឹមបិទមាត់មិនចិត្តឡើយនឹងនៅតែបន្តគាំទ្រនៅសង្ឃឹមថាលោកនឹងរក្សាចំណងស្នេហ៍មួយនេះឲ្យគង់វង្សនិងកាន់ដៃគ្នាចូលរួមការឆាប់ៗ